នមតហោរតនតយសៈខ្ញុំព្រះអង្គសូមគោរពនមស្ការក្រាបបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដែលមានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយនិងព្រះសង្ឃរតនៈមួយដោយសេចក្តីគោរពនិងដោយចិត្តជ្រះថ្លាសន្មតការក្រាបបង្គំចំពោះព្រះសង្ឃថេរៈគ្រប់អង្គពេលនៃសេចក្តីរាប់អានពុទ្ធកណាគ្រប់ព្រះអង្គទាំងអស់ហើយបាននិមន្តមកនមស្ការថ្វាយគុំប្រតនត្រ័យហើយនេះថ្ងៃ11រោចខែជេសក្នុងឆ្នាំនៃពុទ្ធសករាជ2566ណានៅពេលព្រលប់ឥឡូវនេះក៏ត្រឡប់យប់ហើយគណៈគ្រប់ព្រះអង្គបានមុនមកក្រាបបង្គំនមស្ការថ្វាយបង្គំប្រតនត្រ័យចេតិយពោធិព្រឹក្សហើយបានស្ដាប់ជ័យពធណាពធផ្សេងៗច្រើនណាមានព្រះបរិត្តក៏ដូចជាអភិធម្មមានធម្មសង្កណីជាដើមប៉ុន្តែអភិធម្មដូចមិនសូវឮសូរសូត្រណាអត់សូវឮសូរលោកចាប់សូត្រអភិធម្មហើយព្រឹកនមស្ការសូត្រដែរតាមក្រុមអីដូចមិនសូវឮសូរសូត្រអភិធម្មវិរកម្មវិធីសូត្រធម៌ហ្នឹងតាមថ្ងៃដោយសារតារាងកម្មវិធីហ្នឹងមានហើយខាងកណាចក្រមីក្រូហ្នឹងលោកចាក់តាមថ្ងៃហ្នឹងណាថ្ងៃណាសូត្រធម៌អីលោកចាក់ធម៌ហ្នឹងណាចឹងយើងសូត្រតាមហ្នឹងទៅណាហើយសូត្ររៀនសូត្រហ្នឹងមើលសភៅដែរណារៀនណាសភៅខ្លះអត់ដូចគ្នាទេណាសត្វបរិទ្ធជុំភិនវិរៈហ្នឹងបល័យមិនខុសគ្នាទេណាប៉ុន្តែប្រែហ្នឹងអាចខុសគ្នាខុសតែមួយពាក្យពីរពាក្យសូត្រទៅក៏អត់ត្រូវគ្នាដែរចឹងយើងរៀនតាមសត្វបរិទ្ធវាសត្វបរិទ្ធហើយក៏រៀនតាមសភៅចាស់ទៀតរៀនតាមសភៅថ្មីហ្នឹងក៏នៅមានខុសខ្លះដែរណានឹងតាមដែលធ្លាប់រៀននិងធ្លាប់សូត្រកន្លងមកហ្នឹងសភៅចាស់ៗមិនទៅខុសទេប៉ុន្តែសភៅដែលគេយកមកបោះថ្មីៗហ្នឹងមានខុសច្រើនណាស់អត់បានត្រួតពិនិត្យអក្ខរៈជាជំនះអីហ្នឹងឲ្យបានស្រួលបួលហើយចិត្តរបស់លោកទៅហើយយើងអត់ដឹងចិត្តទៅរៀនតាមហ្នឹងទៅចឹងមានឃើញខុសច្រើនចឹងយើងអ្នករៀនហ្នឹងផ្ទៀងផ្ទាត់មើលតាមប្រធេរៈចាស់ៗដែលលោកសូត្រពីដើមមកណានៅព្រះអត្តធម៌ហ្នឹងមានច្រើនណាបណ្ដាធ្លាប់សូត្រអត្តធម៌ហ្នឹងច្រើនដែរណាចឹងយើងរៀនទៀងសូត្រតាមហ្នឹងទៅដោយកិរិមាននមិញនេះខ្ញុំបណ្ដាសូត្រទៅមានកន្លែងខ្លះវាខុសវាដូចវាអត់ត្រូវសូត្រអត់ត្រូវគ្នារៀនតាមភ័យគេសូត្រតាមភ័យគេណារៀនតាមភ័យសតមៈ ធម៌ខ្លះយើងរៀនដោយថាប្រធេរៈពីមុនមកលោករៀនសូត្រយ៉ាងម៉េចយើងសម្រួលរៀនសូត្រតាមហ្នឹងទៅដល់ពីដើមវាសូត្រផ្សេងហើយយើងមកឥឡូវសូត្រផ្សេងដល់អញ្ចឹងសូត្រវាមិនត្រូវគ្នានឹងធម៌សូត្រហ្នឹងធម៌សូត្រទៅតែត្រូវគ្នាមកទាំងបាលីទាំងប្រែព្រោះតែខុសគ្នាបន្តិចបន្តួចក៏សូត្រទៅអត់ត្រូវគ្នាឃើញប្រែមិញហ្នឹងខុសគ្នាច្រើននៅក្នុងអាទិនវសញ្ញានិយាយអំពីទុក្ខក្នុងរូបកាយហ្នឹងពហុទុក្ខោខោយ៉ាងកាយយោពហុអាទិនវតិរូបកាយនេះមានទុក្ខច្រើនមានទុក្ខច្រើនមែនពិតអិតិមស្មង្កាយេវិវិជាអពាធិឧបច្ចន្តិអពាធគឺជំងឺដង្កាត់ទាំងឡាយតែងកើតឡើងក្នុងកាយនេះសយថៃទាំងអពាធនោះដោយមិនដេចខ្លះចក្ខុរោគោរោគក្នុងភ្នែកជាដើមទៅឃើញក្នុងសញ្ញាហ្នឹងឃើញស្រាប់ទៅមានខុសគ្នាច្រើនតែប្រែហ្នឹងចឹងតទៀងទាត់ឡើងវិញណាដើម្បីសូត្រទៅឲ្យវាត្រូវគ្នាហ្នឹងយើងមកថ្វាយអង្គមហ្នឹងមានឧបការៈច្រើនណាស់ឧបការៈច្រើនទី1ជាវត្តដែលយើងត្រូវចូលមកនមស្ការថ្វាយអង្គមព្រះសម្មាសម្ពុទ្ធទី2ដើម្បីសម្ដែងនៅកាយសាមគ្គីដែរណាដែលយើងនមស្ការយើងចង់នមស្ការខ្លួនយើងទីណាកន្លែងណាក៏បានចេតិយក៏បានពោធិព្រឹក្សក៏បានព្រះវិហារក៏បានឬក៏ទីកន្លែងណាមួយក៏បានកត់ក៏បានប៉ុន្តែយើងមកទៅក៏ដើម្បីបាននៅកាយសាមគ្គីកាយសាមគ្គីហ្នឹងក៏ជាសំខាន់ណាស់ការព្រមព្រៀងគ្នាតាមផ្លូវកាយហើយមួយទៀតហ្នឹងក៏ដើម្បីបានសច្ចេវធម៌រំលឹកព្រះធម៌ផងដែរណាហើយខ្ញុំកណាពេលខ្លះទៅសូត្រធម៌នមស្ការអីម្នាក់ឯងទៅចេះសង្ខេបទៅហើយមិនសូវបានរំលឹកធម៌អីវែងទេដល់អញ្ចឹងយូរទៅរៀងវគ្គដែរណាសូត្រធម៌ដោយសារយើងអត់បានរំលឹកហើយមិនសូវបានសូត្រដល់ពេលមកអញ្ចឹងទៅសូត្រទៅវាដូចរំលឹកធម៌ដែលយើងធ្លាប់រៀនធ្លាប់ចេះចាំមកអញ្ចឹងហ្នឹងដើម្បីបានในការរំលឹកធម៌ហើយមួយទៀតហ្នឹងក៏ដើម្បីរក្សានៅព្រះធម៌ហ្នឹងផងដែរនៅក្នុងធម៌ដែលនាំឲ្យសាបសូន្យព្រះធម៌ព្រះអង្គសម្ដែងមាន5ចំណុចដោយយថាវិខហ្នឹងមិនរៀនធម៌គឺសត្តកិយៈកិយករណៈគាថាឧទានអិតិវតកៈចេតកៈភូតធម្មៈវេទលៈមិនរៀនខ្ជិលណាខ្លះហ្នឹងខ្ជិលហើយរៀនឲ្យសូត្រយកចំណេះដឹងខ្លួនឯងសោះមិនខ្ជិលរៀនខ្ជិលរៀនណាគ្រប់អង្គរងហើយណាខ្ជិលរៀនអត់រងហើយមើលតាមដែរខ្ជិលរៀនធម៌ដែររងហើយណាហើយរៀនបានលេខបានអត់ដឹងបានលេខបានទេខ្ញុំក៏ខ្ជិលរៀនណាដឹងប្រែរៀនសូត្រនៅក្មេងៗតូចៗចឹងប្រឹងរៀនកុំប្រឹងលេងតូចៗចេះចូលចិត្តលេងណាលេងច្រើនមេនឹងចូលចិត្តលេងច្រើនដល់ពេលយើងអ្នកបួស ត្រូវលេងសើចឲ្យដូចក្មេងអ្នកស្រុកឯណាត្រូវមានការអប់រំកាយវាចាចិត្តនឹងឲ្យបានល្អសគុតសគុំសំណំសំនួនសំជាអ្នកបួសទៅចឹងចំណុចមួយហ្នឹងកាលណាបើយើងមិនរៀនក៏ជាហេតុនាំឲ្យសាបសូន្យនៅព្រះសទ្ធំដែរព្រោះព្រះសទ្ធំបរិយត្តិសទ្ធំបត្រៃបិដកហ្នឹងតែយើងមិនរៀនមិនដងគ្នារៀនមិនដងគ្នាត្រត្រង់យូរទៅសាបសូន្យអស់ហើយហើយកាលណាបើបរិយត្តិមិនមានហើយធ្វើម៉េចមានការបដិបត្តិប្រពៃទៅបដិបត្តិទេសធម៌ក៏មិនមានហើយកាលណាបើអត់មានការបដិបត្តិប្រពៃទេធ្វើម៉េចបានដល់នៅបដិវេធៈនឹងបានសម្រេចនៅអធិគមៈហ្នឹងទេវាអត់បានទេណាចឹងកាលណាបើមិនរៀនវាជាហេតុនាំឲ្យសាបសូន្យនៅព្រះធម៌ចឹងត្រូវរៀនរៀនកុំខ្ជិលហើយរៀនបានចេះដឹងយល់ដឹងបរិយត្តិបរិយត្តិសទ្ធំបរិយត្តិធម៌ហ្នឹងយល់ដឹងច្បាស់លាស់ល្អហើយក៏ត្រូវបដិបត្តិព្រោះបើយើងរៀនហើយមិនបដិបត្តិអាការមិនបដិបត្តិហ្នឹងក៏ជាមូលហេតុដែលនាំឲ្យសាបសូន្យនៅព្រះសទ្ធំនាំឲ្យព្រះសទ្ធំហ្នឹងសាបសូន្យដែរអញ្ចឹងត្រូវបដិបត្តិណាទោះបីយើងទៅតែមកបួសថ្មីទៅតែសិក្សារៀនសូត្របានចេះដឹងបន្តិចបន្តួចអីហ្នឹងក៏ដោយយើងត្រូវតែមាននៅសទ្ធាមាននៅហិរិមានអត្តបៈហ្នឹងឲ្យវាចម្រើនឡើងក្នុងកុសលធម៌ណាកុំឲ្យសទ្ធានឹងសាបសូន្យហិរិអត្តបៈនឹងសាបសូន្យអាហ្នឹងគឺសាបសូន្យចាក់គុណហើយយើងហ្នឹងគឺសាបសូន្យចាក់គុណហើយទាំងព្រះធម៌ហ្នឹងក៏សាបសូន្យព្រោះការមិនបដិបត្តិរបស់យើងហ្នឹងការបដិបត្តិហ្នឹងគឺជាការបដិបត្តិដើម្បីរក្សានៅព្រះធម៌ណាដើម្បីជាគុណសម្រាប់ខ្លួនយើងហើយក៏ជាការបដិបត្តិដើម្បីរក្សានៅព្រះធម៌ហើយព្រះអង្គសម្ដែងបញ្ញត្តិស្ថាប័នហ្នឹងប្រទៅក្នុងអំណាចប្រយោជន៍10យ៉ាងហើយក្នុង10ហ្នឹងមានចំណុចមួយថាសទ្ធមអធិយាដើម្បីតម្កល់នៅមមនៃព្រះធម៌ដើម្បីឲ្យព្រះធម៌តាំងនៅមមដល់យើងអ្នកសិក្សាអ្នកបដិបត្តិហ្នឹងឈ្មោះថាជាអ្នកបដិបត្តិដើម្បីញ៉ាំងព្រះធម៌ហ្នឹងឲ្យតាំងនៅមមសទ្ធមអធិយាបរិបណ្ណោហតិឃើញទេអញ្ចឹងយើងអ្នករៀនអ្នកបដិបត្តិហ្នឹងឈ្មោះថាជាការបដិបត្តិដើម្បីញ៉ាំងព្រះធម៌ហ្នឹងឲ្យតាំងនៅមមអាហ្នឹងវាមានប្រយោជន៍ចឹងណាចឹងរៀនបដិបត្តិដល់អស់15នាទីណាអត់មានម៉ោងមើលណានេះអង្គបញ្ញាតនាបត្តិទៅឃើញមុនមកបានឆ្ងាយណាហើយលោកឥឡូវហ្នឹងចូលចិត្តដើរអង្គខ្លះចូលចិត្តដើរមិនសូវនៅវត្តឃើញតិចទៅនេះតិចទៅនោះដើរចឹងក៏ចូលចិត្តដើរណារូបព្រះអង្គហ្នឹងដើរហ្នឹងនាំឲ្យខូចខាតប្រយោជន៍ច្រើនណាស់ខាតរៀនខាតសូត្រធ្វើចិត្តហ្នឹងឲ្យវារវើរវាយវាមិនបានស្ងប់អីទេណាដើរខូចសមាធិសម្រាប់ខ្ញុំកណាហ្នឹងរឿងដើររឿងអីដូចមិនសូវទេណាបើគ្មានអីចាំបាច់ទេគឺអត់ចង់ទៅណាទេចង់ទៅនៅវត្តហ្នឹងតាំងពីដើមមកនឹកឃើញពធមួយចំណុចថាទៅដល់ណាក៏វាមិនផុតអំពីរូបអារម្មណ៍ទៅដល់ព្រហ្មលោកក៏ផុតពីរូបអារម្មណ៍ហើយសត្វលោកយើងច្រើនចង់ទៅឃើញទៅស្គាល់អ្វីដែលប្លែកៗចឹងណា ហើយទៅឃើញទៅស្គាល់ទៅបានអីទៅណាហើយទៅឃើញទៅស្គាល់ទៅបានអីមកវិញណាអើអង្គទួនប្រុសណាខំទៅឃើញចង់ទៅឃើញទៅស្គាល់ទៅឃើញទៅស្គាល់បានអីមកវិញលើបានអីទៅយ៉ាងណាជានឹកឃើញក្នុងពធព្រះអង្គដែរទៅដល់ណាក៏វាត្រឹមតែជារូបអារម្មណ៍តតហេតតមតាំងពវិសតិហ្នឹងហើយឃើញត្រឹមតែជារូបចឹងទៅណាចិត្តហ្នឹងវាមិនចោចជំពាក់ហើយដល់យើងឃើញហើយប្រកាន់សត្វបុគ្គលតួខ្លួនល្អមិនល្អហ្នឹងអាហ្នឹងទៅណាមិនរួចទេណាចឹងឲ្យឃើញត្រឹមតែជារូបត្រឹមតែជាសម្លេងក្លិនរសអត្ថបៈហ្នឹងទៅអប់រំចិត្តឲ្យបានតាំងនៅក្នុងកុសលធម៌ឲ្យបានតាំងនៅក្នុងសេចក្តីល្អចឹងទៅយើងអាចនៅបួសបានដែរមិនរំជើបរំជួលអីទេណាហើយវាមានវាអាស្រ័យការតាំងចិត្តដែរណាតាំងចិត្តថាបួសមិនសឹកចឹងទៅដល់ពេលយើងមានចិត្តមួយថាបួសមិនសឹកវាអត់មានចិត្តមួយដែលចង់សឹកដល់អត់មានចិត្តចង់សឹកទៅវាចិត្តតែនៅត្រេកអរការសិក្សាការប្រព្រឹត្តនៅព្រះមច្ចរិយហ្នឹងឯងគេហៅថាការប្រព្រឹត្តព្រះមច្ចរិយហ្នឹងទាំងមានសេចក្តីត្រេកអរអាហ្នឹងជាសេចក្តីសុខរបស់អ្នកបួសដែរណាហើយចឹងទៅក៏អាចធ្វើឲ្យយើងមានចិត្តតាំងមដោយល្អដោយប្រពៃខំព្យាយាមប្រឹងប្រែងសិក្សារៀនសូត្រហើយខ្ញុំកណាហ្នឹងស្រឡាញ់ណាជាពិសេសស្រឡាញ់ការសិក្សាទៅក្នុងព្រះវិន័យបួសហើយស្វែងរកទីវត្តទីអារាមរៀនវិន័យមកនៅវត្តស្រុកកំណើតហ្នឹងក៏សិក្សាវិន័យឲ្យតែមានសភៅតាក់ទងនឹងវិន័យយកមកមើលមើលទាំងអស់ភៅតូចតូចក្តីបីដកវិន័យបីដកវិន័យវណ្ណនាហ្នឹងមើលអស់ណាឲ្យតែមានពាក់ព័ន្ធនឹងវិន័យបំបោយកមើលឯសារស្រឡាញ់ចូលចិត្តទៅក្នុងការសិក្សាព្រះវិន័យហើយដល់ពេលមករៀនសាលារៀនមិនចាញ់គេទេណារៀនដោយសារយើងស្រឡាញ់យើងចូលចិត្តហើយប្រាថ្នាក្នុងការសិក្សារៀនសូត្រហើយរៀនហ្នឹងមិនមែនរៀនគ្រាន់តែចេះរៀនហ្នឹងគឺទិសដៅសំខាន់គឺដើម្បីបដិបត្តិរៀនហ្នឹងរៀនដើម្បីបដិបត្តិហើយបដិបត្តិហ្នឹងក៏ដើម្បីរលាស់ខ្លួនចេញចាក់ទុកនៅក្នុងវត្តហ្នឹងអញ្ចឹងយើងគ្រប់ព្រះអង្គហ្នឹងក៏ត្រូវតែតាំងចិត្តសិក្សាដោយគោរពព្រោះការសិក្សាដោយគោរពក៏ជាហេតុនាំឲ្យព្រះធម៌តាំងនៅវងបើយើងមិនគោរពក្នុងការសិក្សាលេះលោះលេងតោចទេអាហ្នឹងគឺមិនមែនជាមូលហេតុឲ្យព្រះធម៌តាំងនៅវងទេប៉ុន្តែវាជាមូលហេតុនាំឲ្យសាបសូន្យនៅព្រះធម៌មិនស្វាជ័យដោយគោរពក៏ជាហេតុនាំឲ្យសាបសូន្យព្រះធម៌មិនសម្ដែងដោយគោរពក៏ជាហេតុនាំឲ្យសាបសូន្យព្រះធម៌មិនបដិបត្តិនៅធម៌នៅវិន័យដោយគោរពក៏ជាហេតុនាំឲ្យសាបសូន្យព្រះធម៌បដិបត្តិដើម្បីលៀបសក្ការៈក៏ជាហេតុនាំឲ្យសាបសូន្យព្រះធម៌ដែរបោះបង់នៅការបដិបត្តិដោយប្រពៃបោះបង់នៅការបដិបត្តិដើម្បីរលាស់ខ្លួនចេញចាក់ទុកហ្នឹងចឹងជាមូលហេតុនាំឲ្យសាបសូន្យព្រះធម៌ណាប្រព្រឹត្តទៅដើម្បីលៀបដើម្បីសក្ការៈហ្នឹងហើយវាជាគំរូមិនល្អសម្រាប់អ្នកខាងក្រោយអ្នកបួសក្រោយហ្នឹងឃើញប្រធេរៈបដិបត្តិអញ្ចឹងប្រព្រឹត្តអញ្ចឹងក៏ប្រព្រឹត្តតាមប្រធេរៈព្រោះការសិក្សាហ្នឹងអ្នកទស្សនវិជ្ជាខ្លះគេថាការសិក្សាហ្នឹងគឺជាការធ្វើសម្រាប់តាមគ្នាហើយខ្ញុំកណាសិក្សាចំណុចហ្នឹងគឺនឹកឃើញពុទ្ធដីកាដែលព្រះអង្គសម្ដែងតាក់ទង នឹកឃើញពុទ្ធដីកាដែលព្រះអង្គសម្ដែងតាក់ទងជាមួយនឹងការបរិបត្តិតាមគ្នាហ្នឹងណាអ្នកបួសមុនបរិបត្តិយ៉ាងម៉េចអ្នកបួសក្រោយហ្នឹងបរិបត្តិយ៉ាងដែរដែលយើងសពថ្ងៃហ្នឹងណាហើយអារឿងបរិបត្តិត្រូវហ្នឹងទៅតាមឯណាវាចង់ទៅតែរឿងខុសព្រោះខុសទៅវាស្រួលណាស់ពាក់ស្បែកជើងពាក់អីចូលចន្លោះស្រុកទៅវាស្រួលវាមិនទៅខ្មាស់គេផងព្រោះខ្លះហ្នឹងវាខ្មាស់គេរឿងអត់ពាក់ស្បែកជើងប៉ុន្តែខ្មាស់ហ្នឹងវាមិនមែនខ្មាស់ដោយហិរិអតបៈអីហ្នឹងទេណាហិរិហ្នឹងវាខ្មាស់បាបពើងបាបដល់ខ្មាស់ហ្នឹងអាអៀនខ្មាស់ត្រង់ថាដើរអត់ស្បែកជើងអីចឹងទៅនឹកឃើញខ្មាស់គេទៅក៏ពាក់ទៅអាហ្នឹងវាទៅជាអញ្ចឹងវិញទៅវាបដូរអំពីខ្មាស់បាបពើងបាបវាទៅជាចម្រើនបាបវិញចឹងណាតែផ្ទុយអំពីហ្នឹងវានាំឲ្យចម្រើនបាបកាន់លុយកាន់កាក់អីចឹងទៅនឹកឃើញថាលុយនៅគេវាលំបាកត្រូវការចាយវាយទិញអីរកអីវាលំបាកអញ្ចឹងនេះយកមកកាន់ខ្លួនឯងទៅចង់ទៅណាមកណាទិញអីប្រើប្រាស់អីក៏ស្រួលហើយឆាន់ហ្នឹងក៏អញ្ចឹងប្រឹកព្រៀងតាមធម៌តាមវិន័យពេលទៅវាលំបាកចង់ឆ្ងាញ់ចង់អីទៅវាលំបាកណាស់ជាពិសេសពេលល្ងាចអីចឹងអារបស់ដែលមិនគួរហ្នឹងក៏ឲ្យគេរយយកមកប្រគេនឆាន់ដែរខ្លះទៀតមិនបាច់ប្រគេនផងព្រោះតែបានមកដោយមិនប្រកបដោយធម៌បរិភោគទៅក៏វាត្រូវຕົកអាមិនប្រគេនហ្នឹងបរិភោគទៅក៏វាត្រូវຕົកនឹងនិយាយពីរឿងថាអ្នកចង់ស្រួលចង់សំណុកចង់ស្រួលហ្នឹងមិនសូវប្រឹកព្រៀងគិតគូរអីរឿងធម៌រឿងវិន័យអញ្ចឹងក៏បរិបត្តិខុសធម៌ខុសវិន័យហើយដែលយើងបរិបត្តិខុសធម៌ខុសវិន័យហ្នឹងគឺយើងហ្នឹងវាខុសចាកឱវាទរបស់ព្រះសម្មាសម្ពុទ្ធឃ្លាតចាកព្រះពុទ្ធសាសនាអញ្ចឹងខ្លួនឯងហ្នឹងក៏សាបសូន្យហើយព្រះធម៌ហ្នឹងក៏សាបសូន្យព្រោះការមិនបានបរិបត្តិប្រពៃរបស់យើងហ្នឹងឯងហើយជាគំរូមិនល្អសម្រាប់អ្នកខាងក្រោយអញ្ចឹងបាននៅក្នុងព្រះធម៌ហ្នឹងព្រះអង្គសម្ដែងថាប្រធេរៈហ្នឹងត្រូវបរិបត្តិជាគំរូបរិបត្តិល្អបរិបត្តិប្រពៃហ្នឹងឲ្យជាគំរូទៅហើយអ្នកខាងក្រោយក៏សិក្សាតាមបរិបត្តិតាមហើយកាលណាបើវាត្រឹមត្រូវហើយគឺវាប្រព្រឹត្តទៅដើម្បីជាគុណចម្រើនទៅដោយគុណចម្រើនទៅដោយសេចក្តីល្អទាំងយើងហ្នឹងក៏បានល្អព្រះសទ្ធំហ្នឹងក៏បានល្អរុងរឿងមិនសាបសូន្យអញ្ចឹងសរុបសេចក្តីមកវិញក៏នៅចង់បញ្ជាក់ថាដោយកិច្ចដែលយើងត្រូវមកនមស្ការថ្វាយបង្គំអញ្ចឹងវាមានចំណុចសំខាន់មួយត្រង់ថាពេលយើងមកទៅយើងស្វាត់ជ័យព្រះធម៌យើងសិក្សាយើងស្វាត់ជ័យដោយគោរពអញ្ចឹងការសិក្សាចេះចាំការស្វាត់ជ័យដោយគោរពហ្នឹងក៏ដើម្បីរក្សានៅព្រះធម៌ហ្នឹងដែរអញ្ចឹងណាការបរិបត្តិដោយគោរពតាមធម៌តាមវិន័យហ្នឹងក៏ជាការរក្សានៅព្រះធម៌ហ្នឹងដែរយើងមើលមានចំណុចច្រើនណាស់ដែលយើងគួរនឹករលឹកទៅក៏បាននូវសេចក្តីជ្រះថ្លានៃចិត្តត្រង់ឲ្យថាយើងមកនមស្ការថ្វាយបង្គំព្រះរតនត្រ័យយើងស្វាត់ជ័យព្រះធម៌ស្វាត់ជ័យធម៌ស្វាត់ជ័យវិន័យដើម្បីរំលឹកនឹងផងដើម្បីសម្ដែងនូវការគោរពក្នុងព្រះធម៌នឹងផងដើម្បីរក្សានៅព្រះធម៌នឹងផងដែរនឹងប៉ុណ្ណឹងទៅណាសូមបានជាបុណ្យប្រតិដើម្បីជាប្រយោជន៍សុខសម្រាប់គណៈគ្រប់ព្រះអង្គបានសម្រេចបញ្ញារួចទាំងគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា។